ជំរាបសួរពុកម៉ែបងប្អូនក្នុងថ្ងៃនេះយើងមកយល់អត្ថន័យពាក្យថាជីវិតពាក្យថាជីវិតគឺជាដំណើររស់នៅរបស់សត្វលោកពេលនេះខ្យល់ដល់ដង្ហើមចេញខ្យល់ដល់ដង្ហើមចូលឈ្មោះជីវិតណាបងបាទជីវិតណាជីវិតយើងសប្តាហ៍ថ្ងៃហ្នឹងខ្លួនយើងស្គាល់ខ្លួនហ៎បង ស្គាល់ខ្លួនយើងហ៎បាទដែលចាស់ចាស់ចាស់បុរាណលោកហៅថាអឺខ្លួនហ្នឹងបញ្ញខណ្ឌណាខ្លួនរបស់យើងជាបញ្ញខណ្ឌណារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌពាក្យតខណ្ឌហ្នឹងប្រែតែប្រែថាគំនោនេះគំនោរបស់រូបណារូបសំឡេងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងហើយរាល់ថ្ងៃយើងខំប្រឹងរកស៊ីហ្នឹងល្អនេះរកស៊ីចិញ្ចឹមជីវិតប្រកបដោយធម៌ បាទចាស់ទុំថាកើតឡើងដោយធម៌បានមកដោយធម៌ចម្រើនដោយធម៌ព្រោះយើងធ្វើខំប្រឹងធ្វើកិច្ចការផ្សេងផ្សេងយើងរកប្រាក់នេះដោយមិនបៀតបៀនអ្នកដទៃទេឃើញទេមិនសម្លាប់មិនបៀតបៀនមិនលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃអត់ទេណាយើងរកដោយកម្លាំងរបស់យើងនេះកម្លាំងញើសឈាមរបស់យើងឃើញទេកម្លាំងញើសឈាមរបស់យើងហ្នឹងអញ្ចឹងរកស៊ីនេះគេហៅថារកស៊ីប្រព្រឹត្តទៅតាមសមាជីវៈ ចិញ្ចឹមជីវិតត្រូវហ្នឹងហើយសមាជីវៈសំខាន់ណាស់ណាហ្នឹងហើយសមាជីវៈការចិញ្ចឹមជីវិតត្រូវសំខាន់ណាស់ណាទី1យើងមិនអីមិនចិញ្ចឹមជីវិតហ្នឹងមិនចិញ្ចឹមជីវិតខុសណាមិនចិញ្ចឹមជីវិតខុសត្រង់អីអ្នកខ្លះគេធ្វើសត្រាវុធឃើញទេធ្វើសត្រាវុធណាកាប់សម្លាប់អ្នកដទៃអាហ្នឹងចិញ្ចឹមជីវិតខុសហើយគឺយើងចិញ្ចឹមជីវិតត្រូវហ៎អត់មានធ្វើសត្រាវុធទេបាទ ហ្នឹងហើយសត្រាវុធតាមទី1សត្រាវុធហើយមួយទៀតថ្នាំពឹសបាទថ្នាំពឹសណាបាទថ្នាំពឹសក៏ចិញ្ចឹមជីវិតខុសដែរអត់ល្អដែរហ្នឹងហើយហ្នឹងហើយមួយទៀតលក់គ្រឿងស្រវឹងក៏ចិញ្ចឹមជីវិតខុសដែរធ្វើគេអីបាត់បង់សតិបញ្ញាស្មារតីអញ្ចឹងហ่ะបាទអញ្ចឹងអាសិតក្នុងថ្ងៃនេះយើងសិតថារកស៊ីប្រកបដោយធម៌ហើយល្អណាស់ធ្វើតែផ្កាគេយកថ្វាគេយកផ្កាទៅថ្វាយព្រះយើងបានបុណ្យទៀតយើងមកអោនចិត្តទៀត ព្រោះរកស៊ីមិនថាឃើញគេមានសម្បត្តិប្រពន្ធយៈប្រពន្ធណាក៏ដោយយើងរីករាយយើងសប្បាយចិត្តយើងពេញចិត្តជាមួយនឹងការងាររបស់យើងដែលប្រះចាកទោសជាការងារមិនមានទោសជាការងារសាងសេចក្តីសុខជាការងារសាងសុភមង្គលសម្រាប់គ្រួសារជាការងារសាងសេចក្តីសុខដល់ប្រទេសជាតិនិងដល់ពិភពលោកទាំងមូលទៀតហ្នឹងហើយយើងធ្វើល្អណាធ្វើល្អផ្ដើមចេញពីខ្លួនយើងម្នាក់ហ្នឹងហ្នឹងហើយពេលយើងធ្វើល្អយើងសាងល្អស្ដែងចេញបញ្ចេញអំពីខ្លួនរបស់យើងពីម្នាក់ទៅសេចក្តីល្អសាព្រោះដល់ក្រុមគ្រួសារយើងគេយើងធ្វើល្អយើងថាចង់ឲ្យអ្នកអតីធ្វើល្អបើយើងអត់ទាន់ធ្វើល្អអ្នកអតីធ្វើតាមទេមានណាធ្វើតាមយើងចង់ឲ្យប្តីយើងធ្វើល្អដែរទៅឲ្យយើងនឹងធ្វើល្អដែរមិនចឹងហ្នឹងហើយចង់ឲ្យម៉ាក់ប៉ាយើងធ្វើល្អទៅយើងធ្វើល្អខ្លួនយើងមុននាំអ្នកអតីហើយនាំម៉ាក់ប៉ាយើងក្រុមគ្រួសារយើងឲ្យធ្វើល្អសាងល្អហើយយើងនាំប្រទេសជាតិនៅក្នុងភូមិនេះភូមិហើយចុះពីភូមិទៅឃុំចុះពីភូមិទៅខណ្ឌចុះពីខណ្ឌទៅស្រុកស្រុកខណ្ឌមកនគរមកប្រទេសជាតិទាំងមូលបានសុខហើយពីប្រទេសយើងបានសុខប្រទេសយើងបានសុខហើយពិភពលោកបានសុខទៀតហ្នឹងគឺយើងធ្វើយើងរកស៊ីណាយើងរកស៊ីដោយបរិសុទ្ធល្អចាក់ផ្កាបេះផ្កាក្រងផ្កាធ្វើផ្កាมันបៀតបៀនអ្នកដទៃហើយការងារនោះมันមានទោសទៀតការងារណាដែលមិនមានទោសធ្វើឲ្យយើងអត់មានកម្មពៀវរីមិនចឹងបងធ្វើអត់ឲ្យយើងមានកម្មពៀវរីអត់យើងក្តៅក្រហាយទេអត់អត់ធ្វើឲ្យអ្នកដទៃក្តៅក្រហាយអត់ធ្វើឲ្យយើងក្តៅក្រហាយអត់ការងារមុខរបរយើងនឹងត្រជាក់រហូតក្អូបរហូតចឹងសូមឲ្យការងារដែលត្រចះត្រចង់នេះញ៉ាំងយើងឲ្យបានសេចក្តីសុខរហូតអស់កាលជាងវែងបាទអរគុណច្រើនបាទនេះផ្កាស្អាតណាស់នេះផ្កា អូបាត់ចាប់ ក្អូបស្អាតទេក្អូបទៀតហ្នឹងបានថាការងារយើងមិនមានទោស បាទ ការចូលហើយបង អីផ្កាស្រស់ទាំងអស់តាផ្កាស្រស់ទាំងអស់គឺគេក្រងនេះបងបងក្រងផ្កាស្រស់បាទនេះ សុមនកា សុមនៈមាលាកាអ្នកក្រងផ្កាភាសាភាសាបាលីគេហៅថាសុមនៈសុមនីអ្នកណាឈ្មោះថាសុមនៈសុមនីប្រែថាផ្កាម្លិះហ្នឹងឯងសុមនៈសុមនី សុមនៈសុមនី បាទ ការម្លេះ បាទ